ែរណាកំឡោះតូចជីកកង់ឆ្លងក្តារលើទឹកដែលគេរៀបទទួលសង្គ្រាន្តសៀមរាបយ៉ាងរលូនបច្ចុប្បន្ននេះរដ្ឋបាលខេត្តសៀមរាបទាំងមូលកំពុងខ្នះខ្នែងដៃជើងរៀបចំតុបតែងតំបន់សំខាន់ៗនៅក្នុងខេត្តដើម្បីស្វាគមន៍ភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនៅថ្ងៃទី14 15និង16ខែមេសាឆ្នាំ2023ក្នុងនោះគេក៏ឃើញមានកន្លែងកំសាន្តជិះកង់ឆ្លងក្តារមួយកន្លែងកំពុងទទួលបានការចាប់អារម្មណ៍ពីមហាជនដោយនៅទីនោះជាកន្លែងកំសាន្តសម្រាប់បងប្អូនចង់សាកល្បងសមត្ថភាពជិះកង់លើក្តារពីត្រើយម្ខាងទៅត្រើយម្ខាងទៀតដោយមិនធ្លាក់ទឹកយ៉ាងណាមិញថ្មីនេះគណៈនៃ TikTok មួយបានបង្ហោះវីដេអូខ្លីបង្ហាញពីសកម្មភាពកុមារាម្នាក់បានជិះកង់ឆ្លងស្ពានក្តារតូចមួយនោះយ៉ាងរលូនឆ្លងទៅដល់ត្រើយម្ខាងទៀតដោយមានសុវត្ថិភាពកំពុងទទួលបានការសរសើរពីមហាជនថាកំឡោះតូចរូបនេះពិតជាក្លាហាននិងពូកែណាស់